របៀបចាក់ដំឡើង like បេះដូងលើ TikTok។ សួស្តីអ្នកនរគ្នាតើអ្នកនរគ្នាចង់បានបេះដូងច្រើនច្រើនអត់ពេលយើងលេង TikTok ទៅយើងអត់បានបេះដូងទេណាអ្នកនរគ្នាអត់សូវបានបេះដូងអញ្ចឹងឥឡូវខ្ញុំចង់ណែនាំកម្មវិធីមួយឲ្យអ្នកនរគ្នានិយាយទៅប្រើកម្មវិធីនេះទៅចង់បានបេះដូងបានក៏បានដែរអញ្ចឹងបើសិនជាអ្នកនរគ្នាចង់រៀនចង់ដឹងកម្មវិធីអីអ្នកគ្នាអាចមើលពីវីដេអូនេះពីដើមដល់ចប់ទៅហើយកុំខានអ្នកគ្នាហើយរៀនតាមខ្ញុំមួយមួយរួចហើយនឹងបានរួចហើយនឹងចេះហ្មងអ្នកគ្នាចេះចាក់ដំឡើងបេះដូង TikTok ដោយខ្លួនឯងដោយខ្លួនឯងណាអ្នកគ្នាបានទាំងបេះដូងបានទាំង view បានច្រើនច្រើនអ្នកគ្នាកម្មវិធីនេះល្អណាស់អញ្ចឹងអ្នកគ្នាអញ្ចឹងតោះឥឡូវមកចូលរៀនមួយខ្ញុំអ្នកនរគ្នានេះអ្នកនរគ្នានេះជាកម្មវិធីចាក់ដំឡើង TikTok ហ្នឹងបេះដូង TikTok ណាអ្នកគ្នាអញ្ចឹងពេលអ្នកគ្នាចូលក្នុងកម្មវិធីហ្នឹងហើយអ្នកគ្នាត្រូវនេះមើលកន្លែងអក្សរអង់គ្លេសហ្នឹងហើយដល់យើងចុចក្នុងកន្លោមហ្នឹងណាអ្នកគ្នាហើយមើលតាមខ្ញុំមួយមួយមកអ្នកគ្នាហើយនឹងចេះចាក់ដំឡើងបេះដូង TikTok បានច្រើនច្រើន K ណាគ្នាបាន100000ក៏បានដែរ200,000 300,000 1K 2K ខ្សែលេយើងចង់ចាក់បានចាំបានប៉ុណ្ណឹងអញ្ចឹងអ្នកគ្នាពេលចូលក្នុងកម្មវិធីហ្នឹងហើយអ្នកគ្នាមើលអក្សរអង់គ្លេសហើយអ្នកគ្នាចុចក្នុងកន្លោមនេះខ្ញុំដាក់ហ្នឹងសញ្ញារួចហើយយើងចុចលើហ្នឹងមក OK អញ្ចឹងពេលវាចូលកម្មវិធីហ្នឹងហើយអ្នកគ្នាអូ scroll ចុះក្រោមយកពាក្យ TikTok អ្នកគ្នានេះជាកម្មវិធីហ្នឹងហើយអញ្ចឹងអ្នកគ្នាពេលអូសហើយអ្នកគ្នាត្រូវយកនេះឈ្មោះនេះនេះអ្នកគ្នានេះឥឡូវ like យើងគ្នាតែអ្នកគ្នាត្រូវយកពាក្យនេះ TikTok បូក like ទៅពេលយើងចាក់ហ្នឹងទៅបានទាំង like បានទាំង view បានទាំងអ្នកមើលបើអ្នកគ្នាយកអាកន្លែងនេះអាហ្នឹងបានតែតិចបានតែបេះដូងឯងអញ្ចឹងអ្នកគ្នាត្រូវចុចយកអា TikTok like បូក view ហ្នឹងមករួចហើយឥឡូវយើងចុចលើហ្នឹងមកពេលគ្នាចុចលើហ្នឹងហើយអ្នកគ្នាមើលកន្លែងទៅពីនេះពេលគ្នាចុចមើលកន្លែងហ្នឹងហើយអ្នកគ្នាត្រូវចុចកន្លោមហ្នឹងមកដើម្បីមើលនេះគ្នាកម្មវិធីហ្នឹងគឺគេលក់ណាគ្នាអញ្ចឹងយើងនេះតម្លៃវាតាមហ្នឹងអ្នកគ្នាអាដើរពេលយើងចាក់ដើរលឿនអញ្ចឹងទៅវារឿងថ្លៃតិចណាបើយើងចាក់ថោកវាដល់យឺតអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍ចាក់ឲ្យអ្នកគ្នាមួយមួយអានេះខ្ញុំយកលើសាច់យកលើអ្នកគ្នាអាហ្នឹងវាថោកអញ្ចឹងសាច់យកលើឲ្យអ្នកគ្នាមើលមួយរួចហើយអ្នកគ្នាពេលចុចលើហ្នឹងហើយ scroll ចុះក្រោមមកទៅហើយអ្នកគ្នាមើលកន្លែងនេះកន្លែង link នេះអញ្ចឹងដើម្បីបានបេះដូងច្រើនបាន view ច្រើនអ្នកគ្នាត្រូវយក link TikTok វីដេអូក្នុង TikTok យើងហ្នឹងមក paste កន្លែងហ្នឹងមកដើម្បីយើងទិញវាអ្នកគ្នាអញ្ចឹងអ្នកគ្នាថយក្រោយសិនមកថយកម្មវិធីក្រោយចូល TikTok យើងសិនណាអ្នកគ្នាឥឡូវយើងចូល TikTok យើងមកដើម្បីទៅយកវីដេអូយកវីដេអូមក អេអូននៅខាងក្រៅមេឃរលត់ នេះឧទាហរណ៍ឥឡូវខ្ញុំឧទាហរណ៍ថា TikTok ខ្ញុំថាឧទាហរណ៍ថាខ្ញុំចង់បាននេះវីដេអូនេះអ្នកគ្នាឧទាហរណ៍ថាខ្ញុំចង់បានវីដេអូមួយហ្នឹងបានបេះដូងច្រើនអ្នកមើលច្រើនអញ្ចឹងអ្នកគ្នាគាត់ចុចលើវីដេអូហ្នឹងហើយសួស្តីបងប្អូនអ្នកគ្នាត្រូវមើលកន្លែងនេះត្រេ3នេះដើម្បីយក copy link វាទៅ paste កន្លែង link វិញហើយយើងចុចឲ្យត្រេ3ហ្នឹងមករួចហើយអ្នកគ្នានេះយកពាក្យថា copy link ហ្នឹងពេល copy link ហើយអ្នកគ្នាត្រូវថយ TikTok យើងចេញវិញអ្នកគ្នាថយមករួចហើយយើងចូលក្នុងកម្មវិធីបាញ់មិញហ្នឹងហើយគ្នាពេលយើងថយយើងចូលកម្មវិធីយើងបាញ់មិញហ្នឹងរួចហើយអ្នកគ្នាត្រូវ copy អា link TikTok វីដេអូ TikTok យើងមិញហ្នឹងដើម្បីមក paste កន្លែងហ្នឹងណាគ្នាដើម្បីទៅចាក់បានវីដេអូ TikTok អញ្ចឹងអ្នកគ្នាពេលយើង paste ហើយអ្នកគ្នាមើលឲ្យជួយធានានេះគេឲ្យទិញពី10ទៅដល់1លានរាយ10 100ពាន់ម៉ឺនសែនលាន1លានបេះដូង TikTok អ្នកគ្នាច្រើនណាអញ្ចឹងអ្នកគ្នាអញ្ចឹងអ្នកគ្នាត្រូវនេះត្រូវទិញវាអញ្ចឹងគេឧទាហរណ៍អ្នកគ្នាត្រូវចង់បាន 10K 10K វាស្មើ10000អ្នកគ្នាកុំសេលេខ 10K ស K ទៅសេលេខ10000ណាអ្នកគ្នារាយ10 100ពាន់ម៉ឺនអញ្ចឹង10000វាស្មើ 10K សេអញ្ចឹងអ្នកគ្នាអ្នកគ្នាសេអញ្ចឹងហើយមកមើលកន្លែងនេះ។ អញ្ចឹងពេលវេលាដើរពី9នាទីអញ្ចឹងវាដើរលឿនដែរគ្នាពី9នាទីអញ្ចឹងអ្នកគ្នាត្រូវតបមកមើលឡើងនេះអញ្ចឹងដើម្បីបានបេះដូង TikTok យើងត្រូវចំណាយអស់តែ1ដុល្លារចុច39សេននេះគ្នាតម្លៃវា39សេនណាគ្នាអញ្ចឹងតម្លៃហ្នឹងហើយអ្នកគ្នាឥឡូវអញ្ចឹងសរុបមកវិញអ្នកគ្នាធ្វើអ៊ុតធ្វើអុសមើលពីដើមដល់ចប់ថាយើងកំណត់ទិញបានហើយនៅអញ្ចឹងនេះគ្នាឥឡូវយើងចង់ចាក់10000ហើយតម្លៃវា1ដុល្លារចុច39សេនអញ្ចឹងអ្នកគ្នាដើម្បីបានបេះដូងមក10000ហ្នឹងអ្នកគ្នាត្រូវចំណាយលុយមក1ដុល្លារចុច39សេនអញ្ចឹងអ្នកគ្នាអញ្ចឹងពេលអ្នកគ្នាមើលរួចហើយអ្នកត្រូវចុចឡើងពីនេះ submit នេះចុចហ្នឹងហើយដើម្បីបានទិញដើម្បីបានបេះដូង10000ហ្នឹងអញ្ចឹងអ្នកគ្នាឥឡូវខ្ញុំមកទិញនេះគាត់ធ្វើវីដេអូនេះខ្ញុំមើលអញ្ចឹងអ្នកចុចមករួចរាល់ហើយអញ្ចឹងបេះដូងវាចាប់ដើមដើរនៅ9នាទីទៅ10នាទីក្រោយចាប់ដើមដើរដើរនេះឧទាហរណ៍ជាងចូល TikTok នេះដើរលើTikTok ដែលយើងចាក់មិញណាគ្នាអញ្ចឹងរកងាកមកមើលកម្មវិធីនេះវិញអញ្ចឹងកម្មវិធីនេះអ្នកគ្នាត្រូវចំណាយលុយអ្នកគ្នាដើម្បីបានបេះដូង TikTok ហ្នឹងណាអញ្ចឹងបើសិនជាអ្នកនរគ្នាចង់ដឹងថាកម្មវិធីនឹងកម្មវិធីអីចុះឈ្មោះមិនរបៀបវាប្រើមិនអ្នកគ្នាអាចតាក់ទងខ្ញុំតាម Telegram បានខ្ញុំមានទទួលបង្រៀនអ្នកគ្នាទទួលមករៀននិយាយទៅកម្មវិធីហ្នឹងមានច្រើនណាស់អ្នកគ្នាកម្មវិធីវាមានច្រើនកម្មវិធីចាក់ Subscribe YouTube អីក៏មានចាក់ View YouTube ចាក់ម៉ោង YouTube អីក៏មានទាំងអស់ Instagram ហើយទៅ Telegram ហើយមកយើងមើលលើនេះទៀតនៅ Facebook មាន page មានអីចាក់ follow page ចាក់ like page ចាក់អីច្រើនទាំងអស់គ្នាអញ្ចឹងខ្ញុំគាត់បើសិនអ្នកគ្នាចង់ចេះកម្មវិធីហ្នឹងទាំងអស់ហ្នឹងខ្ញុំមានទទួលមករៀនអ្នកគ្នាអញ្ចឹងអ្នកគ្នាចង់រៀនអាចតាក់ទងមកខ្ញុំតាម Telegram មកខាងក្រោមមកដើម្បីចុះឈ្មោះរៀនvớiខ្ញុំហើយតម្លៃវាថោកឯណាគ្នាអត់ថ្លៃទេអញ្ចឹងវីដេអូមានតែប៉ុណ្ណឹងទេបើសិនអ្នកគ្នាចូលចិត្តកម្មវិធីរបស់ខ្ញុំកុំភ្លេចជួយចុច like page និង subscribe channel YouTube ខ្ញុំម្នាក់មួយផងហើយនិង follow TikTok ខ្ញុំផងអ្នកគ្នាអញ្ចឹងជួបគ្នានៅវីដេអូក្រោយ bye bye.